កុំតបានក្មួយឯងហៅចូលហូបបាយទេនេះណោះកុំអីដាច់ពោះបាត់ហើយ បាទមិនអីទេមីងនិយាយចឹងមីងញ៉ាញ់មកពីណានេះ នេះក្មួយមីងមកពីលេងបៀចុងភូមិយើងនេះណាមីងខ្ញុំសួរមីងឯងតាមត្រង់ដៃឈ្នះអត់មីងទេក្មួយអ្នកលេងបៀតែមានឈ្នះមានចាញ់ណាទៅឈ្នះរាល់ថ្ងៃហ៎ចង់ថ្ងៃនេះឈ្នះអត់មីងហឹមថ្ងៃនេះមីងឈ្នះទេក្មួយអើយតែថ្ងៃនេះចាត់តោះថ្ងៃសោតរបស់មីងចុះចង់មីងឯងចាញ់អស់ប៉ុន្មានមីង អូនឯងទៅសួរគាត់អីចឹងតិចគាត់ខឹងហ៎ ហឹមមិនខឹងទេក្មួយអើយតែមីងប្រាប់ទៅក្មួយឯងពីរនាក់កុំប្រាប់ទៅណាគេថ្ងៃនេះមីងចាញ់បៀអស់20លានណា ចំ 20លានតែក្មួយឯងកុំនិយាយដល់ណាណាជាពិសេសកុំឲ្យលឺដល់ប្តីមីងមិនបានទេណាកតោព្រឹកលឿនមែនណាដេកអត់តន់ឆ្អែតផងថាក្រោកមើលថ្ងៃរះឥឡូវក្រោកអត់តន់អត់មើលមិនដែរ ហើយមកយប់មកយប់អ្នកស្រីឯងឡាយធ្វើអីបានតែដេកម្ដាយឆ្អែតនោះ ណែកុំមកហៅអូនអ្នកស្រីណាក្រែងអូនប្រពន្ធមួយថ្ងៃហី ទៅបងដឹងតើថាប្រពន្ធហ៎តែបងហៅឲ្យសមនឹងការដេករបស់អូនឯង ចាឥឡូវអូនក្រោកពីព្រឹកឯតើមានបានក្រោកល្ងាចឯណា អឺដឹងតែព្រឹកហើយអូនឯងមើលមកមើលថ្ងៃឡើងចាំងគូតអី ថ្ងៃចាំងគូតឯណាតែម៉ោង9ហ្នឹងបើម្សិលមិញផងអូនក្រោកដល់ម៉ោង9កន្លះណោះអូនថាផងថ្ងៃនេះអូនក្រោកលឿនណាអូនក្រោកម៉ោង9ណា តតតតបងខ្ជិលឆ្លោះជាមួយអូនឯងណាឆាប់ចុះមកមួយទឺមួយអីមក បងមានអីអូនជួយធ្វើអត់ អូឥឡូវអូនឯងទៅដាំបាយទៅចុះចាំដាំបាយឆ្អិនបងធ្វើម្ហូបឲ្យញ៉ាំតែម្ដង OK OK បងចាំអូនទៅដាំចឹងទេ បង បើយើងដាំបាយធម្មតាតោះតែហូបមួយម្ហូបបានឆ្ងាញ់ចុះបើយើងឆ្នៃដាំបាយដាក់គ្រឿងក្នុងបាយតែម្ដងពេលឆ្អិនបាក់ទិញម្ហូបឆ្ងាញ់តែម្ដងហឹមគិតល្អមែនវៃអត់ទេមានខ្លោចណា បងខ្លោចមានតែឆាវចុះ ឆៅក៏មិនមែនដែរបងឯងគុំចេះតែចោតអូនថាបងឯងសាកញ៉ាំទៅដឹងហើយ ដឹងមិនមកទេអញអូនោះមីងក៏ដល់តាមផ្លូវហៅមីងចូលហូបបាយផងនោះ មីងតាណាមីងមកហូបបាយមីងចាចាក្មួយកំពុងតែហេវផងហៅចំពេលហេវចូលហូបដែរតា អឺអូនមើលគាត់មកមែនទេណោះអូនឯងឆាប់ប្រាប់គាត់វិញទៅថាយើងហៅយកគួរទេ អឺមែនតើបងបើថាគាត់មកហូបមែនយើងហូបមិនគ្រាន់ពួកអីថ្ងៃនេះដាំបាយរៀងតិចដែរអូបងអញ្ចឹងចាំអូនប្រាប់គាត់ចឹងមីងមីងឈប់សិនមីងហាហើយវាមិនក្មួយនិយាយថាមិញខ្ញុំហៅមីងឯងយកគួរតើមីងមីងដឹងតើថាក្មួយឯងហៅមីងយកគួរតែក្មួយឯងណាហៅមីងប៉ះចំមីងកំពុងហេវមីងដើរចូលមកហ្មងទៅ និយាយតាមត្រង់ទៅមីងអើយមិនមែនថាមិនចង់ឲ្យមីងឯងចូលហូបទេគ្រាន់តែថាថ្ងៃហ្នឹងប្រពន្ធខ្ញុំក៏ដាំបាយតិចចឹងណា ហឹមមិនអីទេក្មួយដាំតិចក៏មិនអីដែរមីងហូបអត់ច្រើនទេឥឡូវស្រេចថាឲ្យមីងចូលហូបដែរណាចុះឃើញអត់បងឯងគាត់ដើរតែគាត់ទេហៅគាត់ចូលហូបដែរ ចាណាទៅដឹងអូនថាគាត់ចូលហូបមែនទេណោះ ចោះไปជើងសិនលក់បាយមកក្មួយមីងណាមីងអញ្ជើញពិសាមីងអរគុណច្រើនណាស់ណាក្មួយដែលឲ្យបាយមីងមកពេលកុំតបានក្មួយឯងហៅចូលហូបបាយទេនេះណោះកុំអីដាច់ពោះបាត់ហើយ បាទមិនអីទេមីងនិយាយចឹងមីងឯងមកពីណានេះ នេះក្មួយមីងមកពីលេងបៀចុងភូមិយើងនេះណាមីងខ្ញុំសួរមីងឯងតាមត្រង់ដៃឈ្នះអត់មីងទេក្មួយអ្នកលេងបៀតែមានឈ្នះមានចាញ់ណាទៅឈ្នះរាល់ថ្ងៃហ៎ចង់ថ្ងៃនេះឈ្នះអត់មីងហឹមថ្ងៃនេះមីងឈ្នះទេក្មួយអើយតែថ្ងៃនេះចាត់តោះថ្ងៃសោតរបស់មីងចុះចង់មីងឯងចាញ់អស់ប៉ុន្មានមីង អូនឯងទៅសួរគាត់អីអញ្ចឹងតិចគាត់ខឹងហ៎ ហឹមមិនខឹងទេក្មួយអើយតែមីងប្រាប់ទៅក្មួយឯងពីរនាក់កុំប្រាប់ទៅណាគេថ្ងៃនេះមីងចាញ់បៀអស់20លានណា ចំ 20លានតែក្មួយឯងកុំនិយាយដល់ណាណាជាពិសេសកុំឲ្យលឺដល់ប្តីមីងណាមិនបានទេណាតែឈប់និយាយរឿងហ្នឹងទៅនិយាយឲ្យមីងឈឺក្បាលណាតោះក្មួយហូបបាយក្មួយតោះហូបបាយ កូនអត់បាយនោះដាក់បាយរងតិចមកមានអារម្មណ៍ថាឆ្ងាញ់ល្បាយនឹងដាំថ្ងៃនេះហ៎មានអារម្មណ៍ថាផ្អែមឆ្ងាញ់បណ្ដោយ អឺបងអស់បាយបាត់ទេហ្នឹងបងហឹមក្មួយអើយមីងហូបរៀងជ្រុលតិចណាក្មួយ អឺមើលមីងធ្វើ ហឹមមានអីក្មួយបាយនឹងផ្អែមឆ្ងាញ់ហ្មងមីងមិនដឹងផងក្មួយឲ្យក្មួយដាក់អីខ្លះចុះខ្ញុំដាំដាក់ស្ករមីងខ្ញុំឃើញស្ករនៅសល់កន្លះគីឡូខ្ញុំដាក់ប្រហើយទៅ អឺ អឺគាត់ដាំបាយដាក់ស្ករក៏ភ្ញាក់ផ្អើលដែរលើកទី1ឯនេះណោះដែលឮថាដាំបាយដាក់ស្ករ ចប់ថាមែនមែនអញ្ចឹងបានតែផ្អែម